លោកហេងសកុងអ្នកណែនាំព្រះក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តបានអះអាងថាទឹកស្អាតនៅរាជធានីភ្នំពេញមានគុណភាពល្អដោយទឹកស្អាតនៅទីក្រុងតូក្យូប្រទេសជប៉ុនថ្លែងនៅក្នុងសន្និសិទសាព័ត៌មាននៅថ្ងៃទី23ខែមីនានេះលោកហេងសកុងបានបន្ថែមថាទឹកស្អាតនៅរាជធានីភ្នំពេញដែលហូរចេញពីក្បាលរូប៊ីនេប្រជាពលរដ្ឋអាចបរិភោគបានដោយផ្ទាល់តែម្ដងដល់ឡែកទឹកស្អាតហូរចេញពីក្បាលរូប៊ីនេនៅខេត្តសិមរាបក៏អាចបរិភោគបានដោយ แน่นอนពីរូបនេះបានបន្តថានៅពេលដែលនយាយអំពីទឹកស្អាតគឺជាទឹកដែលហូការប្រព័ន្ធបំពង់ទុយោដែលមានប្រព្រឹត្តកម្មច្បាស់លាស់ទឹកស្អាតមិនមែនជាទឹកដែលក្រាន់តែជីវករខ្លះបងពីប្រភពទឹកហើយយកទៅលក់ហៅថាទឹកស្អាតនោះឡើយ លោកបានបន្តថាកាធ្វើប្រព័ន្ធប្រព្រឹត្តកម្មទឹកស្អាតនេះគឺវែងឆ្ងាយណាមិនមែនគ្រាន់តែដាក់សាជੂធ្វើឲ្យទឹកថ្លាអាចយកទៅប្រើប្រាស់បាននោះទេពលគឺត្រូវមានការសម្លាប់មេរោគដកចេញនៅសារធាតុគីមីរ៉ែព្រមទាំងមានប្រព័ន្ធសម្រាប់ដកចេញនៅមេរោគផ្សេងផ្សេងទៀតផងខ្ញុំនិយាយពីទឹកស្អាតនេះគឺទឹកស្អាតដែលចេញពីប្រព័ន្ធបំពុងទយោដែលមានប្រព្រឹត្តកម្មច្បាស់លាស់មែនបានន័យថាគ្រាន់តែគាត់បោមកយកទៅលក់ឲ្យទឹកស្អាតទេគឺយើងមានប្រព័ន្ធប្រព្រឹត្តកម្មច្បាស់លាស់ ហើយការធ្វើប្រព័ន្ធផលិតកម្មនេះគឺវែងឆ្ងាយណាស់ប្រព័ន្ធមិនមែនចេតឲ្យព្រ្លៀមទៅដល់ដាក់តាសាច់ជູ່ទឹកថ្លាអត់ទេមានការសំឡាប់មេរោគការដកចេញនៅក្នុងករណីដែលមានសារធាតុគីមីរាយឯមួយចំនួនគឺយើងមានប្រព័ន្ធសងាត់ដកចេញលុះត្រាតែទឹកនឹងស្អាតហើយទឹកនៅរីទិនីភ្នំពេញសូមជម្រាបថាទឹកនៅរីទិនីភ្នំពេញជាប់គុណភាពជាទឹកល្អល្អមែនតទៅរហូតដល់ស្មើនឹងទីក្រុងតូក្យូប្រទេសជប៉ុនអញ្ចឹងហើយទឹកដែលចេញមកពី គេថារ៉ូប៊ីណេនឹងគឺយើងអាចផឹកបានផ្ទាល់តែម្ដងនៅសៀមរាបក៏ដូចគ្នាដែរបាទសៀមរាបគឺដូចគ្នាអញ្ចឹងហើយគឺថាគុណភាពទឹកនៅកម្ពុជាយើងគពោះមែនទែនគូបញ្ជាក់ថានៅកម្ពុជាបច្ចុប្បន្នមានរោងចក្រផលិតទឹកស្អាតទូទាំងប្រទេសចំនួន290ដែលនៅក្នុងនោះមានរដ្ឋកកស្វ័យជនរេធនីភ្នំពេញនិងខេត្តសៀមរាបរដ្ឋកកទឹករបស់រដ្ឋមានចំនួន11និងរដ្ឋកកទឹកឯកជនរបស់អង្គការ World Bank នេះបាទតាមការបញ្ជាក់បន្ថែមពីលោកហេងសកុង